ាជីវិតវិជ្ជការឆ្នាំ1977ត្រូវធ្វើដោយចល័តតំបន់ដែលសម្រាប់នៅជំរំគោករិស្សីនិងគោករំជែកនៅលើវាលស្រែខាងកើតផ្លូវព្រៃមន់ភ្នំស្រុកដែលលាតសន្ធឹងពីភូមិគោកទន្សាយដល់ភូមិគោកលវៀងបានចាប់ផ្ដើមទុំពេញស្រែចំណែកស្រូវនៅសហករណ៍ពិសេសសហករណ៍ទាំងឡាយនៃសង្កាត់បាវចាទើបតែចាប់ទុំឡើងពណ៌ស្លាប់សេកទន្ទឹមគ្នានេះរបបស្បៀងអាហារបានចុះទាបហួសនិស័យមិនមែនតែប្រជាជនក្នុងសហករណ៍ទេដែលបានទទួលរងការអត់ឃ្លានសំបីចល័តតំបន់នៅការដ្ឋានអង្គទឹកត្រពាំងថ្មដែលធ្វើការស្ទើរគ្មានពេលសម្រាកក៏មានការអត់ឃ្លានណាស់ដែរថ្ងៃខ្លះបានបបោហត់ពេលព្រឹកអត់ពេលល្ងាចថ្ងៃខ្លះអត់តាំងពីពេលព្រឹករហូតដល់ពេលល្ងាចទើបបានអង្គបន្តិចបន្តួចយកទៅដាក់បបោវល់វែចៃគ្នាហូបការខ្វះខាតនេះបណ្ដាលមកពីការរអាក់រអួលក្នុងការដឹកជញ្ជូនថ្ងៃខ្លះមានរថយន្តដឹកអង្គរពីស្វាយស៊ីសុផុនចូលមកភ្នំស្រុកថ្ងៃខ្លះមិនឃើញស្រមោលរថយន្តមកសោះចំពោះមកភាពរអាក់រអួលនេះអង្គការតំបន់បានអនុញ្ញាតឲ្យសហករណ៍ក្នុងសង្កាត់បោចានិងចល័តតំបន់មួយចំនួនមករួមច្រូតស្រូវតំបន់ផ្ដល់ទៅឲ្យសហករណ៍និងចល័តតំបន់ដែលកំពុងបំពេញការងារនៅតាមការដ្ឋាននានាទាំងចល័តតំបន់ទាំងចល័តសហករណ៍ភាគច្រើនជាយុវនារីនិងស្ត្រីវ័យកណ្ដាលពួកនេះបានចូលមកសម្រាកក្នុងជំរំគូកកោះជាង600នាក់ដើម្បីច្រូតនិងបោកបែនស្រូវបងស្រីខ្ញុំអូនស្ថិតក្នុងចំណោមពួកនេះដែរអ្នកទាំងនេះជាពិសេសយុវនារីកងចល័តតំបន់មានរូបកាយស្គមស្គាំងស្លេកស្លាំងស្ដើងដូចស្លឹកស្រូវដើររវេរវៃស្ថិតក្នុងទោពលភាពដោយហេតុធ្វើការងារធ្ងន់ធ្ងរហួសនិស័យជាស្ត្រីភេទហើយបរិភោគមិនគ្រប់គ្រាន់តាមសេចក្តីត្រូវការរបស់សរីរៈពួកនារីចល័តតំបន់នេះហូបបាយក្នុងរោងបាយជាមួយកម្លាំងប្រចាំកសិដ្ឋានដោយខាងចល័តពុំមានមធ្យោបាយដឹកជញ្ជូនដូចជារទេះគោក្របីរាល់ថ្ងៃពេលត្រឡប់មកពីច្រូតកងចល័តទូលកណ្ដាប់ស្រូវមួយត្រនូលម្នាក់យកមកដាក់លៀននៅធ្លាចន្លោះជំរំទី2និងទី3ថ្ងៃខ្លះអត់បានច្រូតទេនាំគ្នាទូលជញ្ជូនស្រូវឲ្យអស់ពីក្នុងស្រែថ្មីបើធ្វើការច្រូតកាត់ពិតមែនប៉ុន្តែរបបស្បៀងអាហារនៅស្ថិរភាពដដែលតែឥតប្រែប្រួលផ្លែកតែត្រង់មិនដាច់ពេលសេចក្តីអត់ឃ្លាននៅតែមានចំពោះពួកគ្នាដែលមានការខ្វះខាតជាយូរមកហើយនោះត្រឡប់មកពីច្រូតម្នាក់ៗតែងលបលួចដកស្រូវបានមួយក្តាប់មួយកំបងយកមកលីងលាជហូបសម្រាប់ថ្ងៃត្រង់ឬពេលយប់យើងឮតែលាជផ្ទុះប្រេប្រក់ប្រេប្រក់ក្របផ្លក់ផ្លក់ភ្លើងគ្រប់រោងពួកគេដើរបណ្ដាអកលាជបណ្ដាធ្វើការបណ្ដាអកលាជបណ្ដាពេលយប់ពួកគេអង្គុយទំពាលាជដូចសត្វគោទំពាអៀងរហូតដល់ដេកលក់អង្គការប្រចាំកសិដ្ឋានបានដាក់ទិសបង្ក្រាបការលីងលាជកម្លាំងប្រចាំកសិដ្ឋានទាំងអស់មានសិទ្ធចាប់ដកហូតយកឆ្នាំងចានផ្ទាល់ឬសម្ភារៈឯទៀតដែលប្រើប្រាស់សម្រាប់លីងស្រូវមានការស្ងាត់ស្ងៀមជាងមុនប៉ុន្តែក៏នៅមានអ្នកលបប្រព្រឹត្តខ្លះខ្លះដែរគេដាក់ស្រូវលីងក្នុងឆ្នាំងក្នុងកំសៀវឬកំប៉ុងដែលគ្របជិតមិនឲ្យស្នូផ្ទុះលាន់លឺឆ្ងាយពេលឃើញកម្លាំងប្រចាំកសិដ្ឋានដើរទៅជិតម្ដងម្ដងគ្នាភ័យរន្ធត់ជួនលើកឆ្នាំងកំសៀវដែលលីងស្រូវរត់ជួនរត់យករួចខ្លួនតែម្ដងខ្ញុំមិនដែលយកចិត្តទុកដាក់ក្នុងការបង្ក្រាបពួកគេទេព្រោះខ្ញុំក៏ធ្លាប់អត់ឃ្លានដោយពួកគេដែរព
េលខ្លះខ្ញុំលួចបោតស្រូវដែលទើបតែដាក់ក្របទំពាពេលខ្លះខ្ញុំទំពាក្របស្រូវទុំទាំងឆៅពេលខ្លះខ្ញុំលួចទំពាអង្ករឬក្របពោតទុំដែលខ្ញុំបានជួបនៅកន្លែងសេដ្ឋកិច្ចប៉ុន្តែអ្នកខ្លះពុំបាននឹកអនិច្ចារូបគេរូបយើងនោះទេពិសេសពួកយុវជនកាន់គោបញ្ជាន់ស្រូវនៅលានកម្លាំងកសិដ្ឋានជួយជញ្ជាន់ស្រូវដែលកងនាយរាជឆ្លាតតំបន់បានជញ្ជូនមកធ្វើរឹកសង្ហាដែលចាប់ប្រមូលប្រដាប់ប្រដាគ្នាយកមកយកមកពួកវាក៏លួចពួកវាក៏លីងតែគ្មាននរណាចាប់ពីលើវាទៀតព្រោះវាជាអ្នកចាប់ទៅហើយនោះពេលនេះគ្មាននរណាមិនលួចទេម្នាក់ៗហ្នឹងលួចតាមសមត្ថភាពនិងលទ្ធភាពរៀងៗខ្លួនអ្នកខ្លះហ្នឹងលួចបានតិចអ្នកខ្លះហ្នឹងលួចបានច្រើនអ្នកខ្លះហ្នឹងលួចស្ងាត់ស្ងាត់អ្នកខ្លះហ្នឹងក៏លួចចំហតែម្ដងពួកកម្មាភិបាលគេលួចច្រើនលួចចំហលួចពីចល័តយកចូលសហករណ៍គ្មាននរណាហ៊ានមើលថាគេលួចទេព្រោះគេអត់លាក់គេយកត្រង់ត្រង់សេដ្ឋកិច្ចរៀបចំឲ្យគេចំណែកខ្ញុំខ្ញុំលួចស្ងាត់ខ្ញុំលួចស្របច្បាប់តាមពិតគ្មានអំពើលួចណាស្របច្បាប់នោះទេគ្មាននរណាដឹងថាខ្ញុំលួចទេគេមើលឃើញខ្ញុំហាក់ត្រឹមត្រូវណាស់តាមពិតខ្ញុំជាចៅលាក់មុខចៅលួចបាយជ្រូកកន្ទក់មកជ្រូកស៊ីខ្លះខ្ញុំស៊ីខ្លះជួនកាលលីងជួនកាលស៊ីឆៅចំណែកកន្ទក់គ្រើមមុនចាក់ចូលស្លោកជ្រូកខ្ញុំលាយទឹកនៅក្នុងថាំងយកដៃកោតាក់វើខ្ញាល់ឲ្យក្បាលអង្កាមនិងកញ្ចុងអង្ករនឹងកកនៅបាតថាំងទើបសម្រេចចាក់តែកន្ទក់លាយទឹកចូលស្នូកកញ្ចុងអង្ករជាចំណែករបស់ខ្ញុំខ្ញុំលាងកញ្ចុងអង្ករច្រើនសាសម្អាតក្បាលអង្កាមហើយដាក់ដាំបាយនឹងកូនឆ្នាំងដែលជាកែរបស់ខ្មោចបងយ៉ុងបើមានកន្ទក់គ្រើមខ្ញុំបានខ្ញុំយកបាយបានកញ្ចុងអង្ករហូបរាល់ពេលជ្រូកវាមិនដឹងថាខ្ញុំលួចវាទេព្រោះវាជាសត្វវាល្ងងវាភ្លើវាមានតែអរគុណខ្ញុំស្រឡាញ់ខ្ញុំដែលយកបាយឲ្យវាស៊ីទាន់ពេលវេលាដែលរែកទឹកឲ្យវាងូតនៅអីចឹងទៅតែបើវាដឹងក៏វាមិនហ៊ានក្អកជាមួយខ្ញុំដែរព្រោះខ្ញុំជាកម្មាភិបាលរបស់វាខ្ញុំមានសិទ្ធិវាយវាបង្អត់បាយវាផ្ដាច់របបវាថ្ងៃខ្លះខ្ញុំលួចយកពងមាន់ហត់មេមាន់អត់ហ៊ានខ្ទាត់ដាក់ខ្ញុំអីបន្តិចព្រោះខ្ញុំជាម្ចាស់ជីវិតរបស់វាតែបើវាជាមួយមាន់គ្នាវាទោះនៅមកខ្ញុំក៏វាដេញចាក់ដេញច្រាស់វក់វីគ្មានត្រាប្រណីយីវាខឹងគោវាយនឹងកលទេដឹងយីស្រួលមែនណោះបានធ្វើកម្មាភិបាលសូមបីកម្មាភិបាលដឹកនាំមាន់ទាជ្រូកក៏អស្ចារ្យណាស់ដែរក៏រស់ស្រួលដែរស្របសក្តីមកក្រៅពីមាន់ទាជ្រូកគោពួកមនុស្សសាសុទ្ធតែចោលទាំងអស់គ្នានឹងចុះហេតុអ្វីចាំបាច់ចាប់គេបើខ្លួនឯងជាចោលដែរនោះអ្នកខ្លះគិតថាចាប់គេដើម្បីបិទបាំងអំពើរបស់ខ្លួនដើម្បីបំភ័យបំភាន់ភ្នែកអ្នកដទៃដើម្បីបង្កើនលទ្ធភាពលួចរបស់ខ្លួនប៉ុន្តែសេចក្តីស្រែកឃ្លានបានបង្រៀនមនុស្សឲ្យត្រដររស់ថ្នាក់លើដាក់ទើសឲ្យចាប់យករាល់សម្ភារៈដែលដាក់លីងស្រូវចានឆ្នាំងកំសៀវមួយចំនួនបានត្រូវគេចាប់ប្រមូលយកអស់ប៉ុន្តែក្រពះវានៅតែឃ្លានដដែលពុំមានអ្វីប្រែប្រួលទេតើសេចក្តីស្រែកឃ្លាននេះវាធំប៉ុណ្ណាទៅធំណាស់ធំរហូតពួកអ្នកឆ្អែតមើលមិនយល់ស្មានមិនដល់អស់ចាំឆ្នាំពួកគេអង្គុយពាត់ភ្នក់ភ្លើងគេហូតយកគួរស្រូវដែលបានលាក់ទុកក្នុងហោប៉ៅដាក់ដុតលើផេះដែលមានរងើកភ្លើងដុំតូចៗពួនសងំពីក្រោមគ្រាប់ស្រូវផ្ទុះខ្ទាតពេញដីគេរើសមួយម្ដងមួយម្ដងដាក់លើបាតដៃផ្លុំសម្អាតផែតផែតរួចបោះចូលក្នុងមាត់ផ្លប់តានេះមិនមែនជាកិរិយានៃមហាឃ្លានទេឬតានេះមិនលួចទេឬមិនដាច់មិនមកចាប់លើភ្នក់ភ្លើងយកទៅຕົកទៀតទៅ
ផ្នែកខាងចល័តសហគមន៍វ័យកណ្ដាលក៏មិនខុសគ្នាពីចល័តតំបន់ប៉ុន្មានដែរហើយជាបន្ថែមគេមានមហូបឯកជនដែលចល័តតំបន់នោះពុំអាចធ្វើបានពួកនេះអាចឆ្លៀតបាចសាចាប់ក្តាមខ្យងបេះបោចស្លឹកឈើព្រៃយកមកស្លស្លុបផ្សំជាមួយបបរនិងមហូបដែលសេដ្ឋកិច្ចគេស្លចែកឲ្យវេលាល្ងាចត្រឡប់ចូលមកដល់ជំរំវិញថ្ងៃលិចបាត់បើកបបរនិងសម្លរួចហើយម្នាក់នោះមិនទាន់ហូបភ្លាមទេគេចាប់ផ្គុំជើងក្រានបង្កាត់ភ្លើងដាំសម្លឯកជនភ្លឺប្រងព្រាតពេញវាលខ្លះសងំដាំស្លនៅក្នុងជំរំតែម្ដងក្នុងឱកាសសម្រុកច្រូតកាត់នេះកងរាជចល័តតំបន់ទាំងអស់សម្រាប់នៅរោងជួរទី3ចល័តស្ត្រីវ័យកណ្ដាលសហគមន៍សង្កាត់បោចាសម្រាប់នៅរោងជួរទី2ចំណែករោងជួរទី1ជាកន្លែងសម្រាប់របស់កម្លាំងប្រចាំកសិដ្ឋាននិងកន្លែងដាំស្លរបស់សេដ្ឋកិច្ចសហគមន៍រាល់ល្ងាចខ្ញុំតែងមកហូបបាយក្រោយគេដល់ជាប់រវល់គៀងមន់ទាបញ្ចូលត្រង់យប់នេះហូបបាយរួចមេឃងងឹតស្លុបគឺជារាត្រីរនួយខែកដឹកនៅលើផ្ទៃមេឃមានផ្កាយរះព្រិចព្រិចពេលដើរត្រឡប់ទៅកាន់ត្រង់មន់វិញខ្ញុំបានជួបមិត្តសម្បត្តិនិងមិត្តនារី2-3នាក់នៅចុងរោងជួរទី1ហើយក៏ឈរចូលចែកលេងជាមួយពួកគេរំពេចនោះស្រាប់តែពួកស្ត្រីដែលសម្រាកនៅរោងជួរទី2បាននាំគ្នារត់ព្រូចេញពីរោងតម្រង់មករកពួកយើងខ្ញុំឆ្ងល់ក៏ស្រែកសួរកាត់ស្អីមានរឿងអីនោះទេមិនដឹងទេមិនដឹងរឿងនាំគ្នារត់ពីបង្វិចខោអាវមកផងគេចេះតែរត់ប្រងព្រៀតខ្ញុំរត់បញ្ច្រាស់តម្រង់ទៅរោងខាងដើមជួរខ្ញុំស្រែកសួរមនុស្សដែលរត់ក្រោយគេមានរឿងអីបានជារត់ភ្លើងឆេះរោងដោយមិនឃើញមានអណ្ដាតភ្លើងខ្ញុំក៏ស្រែកសួរបន្តឆេះរោងណារោងចល័តសហករណ៍មិនឃើញមានអណ្ដាតភ្លើងតែមនុស្សរត់ចេញតាមសម្យាបរោងទី1ជួរទី2រពុយខ្ញុំបោះស្លាប់ព្រាដែលកាន់ជាប់នៅដៃចោលហើយសម្រុកចូលទៅក្នុងរោងចុងខាងកើតពុទ្ធោភ្លើងឆាបឆេះជញ្ជាំងស្បូវដែលខំចែករោងជាបន្ទប់បន្ទប់នៅចំកណ្ដាលរោងហើយកំពុងតែរៀលឡើងទៅដំបូលសម្រែកមនុស្សលន់រំពងខ្លះស្រែកឲ្យខ្ញុំជួយយកបង្វិចខោអាវឲ្យខ្លះស្រែករកមនុស្សប្រុសឲ្យជួយបណ្ដុតភ្លើងទាំងគណៈភិបាលចល័តសហករណ៍ទាំងអ្នកបរទេសសុទ្ធតែប្រុសប៉ុន្តែពួកគេដូចជាស្រឡាំងកាំងពុំបានចូលមកជួយសោះខ្ញុំម្នាក់ឯងពុំអាចបង្ក្រាបភ្លើងដែលឆាបឆេះរៀលនេះបានឡើយខ្ញុំត្រូវកាត់បុកភ្លើងកុំឲ្យឆេះមកខាងលិចដែលអាចរៀលដល់រោងទី2ទៀតដៃតូទេប្រយុទ្ធជាមួយភ្លើងខ្ញុំកន្ទ្រាក់កណ្ដប់ស្បូវមិនរបាក់សោះបដូរយុទ្ធវិធីដៃទាំងពីរខ្ញុំតោងបង្កងកូនឈើយួងខ្លួនចំកោងខ្នងលើកជើងទាំងពីរធាក់ដងកណ្ដប់ស្បូវអស់ទំហឹងស្បូវដាច់ធ្លាក់ជ្រុះរពុយវាលស្រឡះដែលអាចឲ្យគេឯងមើលឃើញខ្ញុំពីក្រៅរោងបងទឹកឃើញខ្ញុំតស៊ូតែម្នាក់ឯងក៏រត់មកជួយបានគ្នាពីរនាក់យើងតល់ខ្នងធាក់ទម្លាក់ស្បូវដំបូលម្នាក់មកខាងមួយប្រព្រឹកភ្នែកមកភ្លើងខាងលិចបានត្រូវកាត់ផ្ដាច់បងទឹកបានលោតចេញមកក្រៅវិញខ្ញុំនៅឈរការពារទីនេះជាបន្តទៀតភ្លើងឆេះសន្ទោសន្ធើពេញបន្ទប់អណ្ដាតភ្លើងក្រហមច្រាលស្ទុះកញ្ជ្រោលបោកបាយតាមចរន្តខ្យល់ចំនួនរាត្រីបក់ពីទិសឧត្តរទិសហាក់ដូចជាមានកំហឹងឈឺចាប់អ្វីមួយដែលកប់លាក់ទុកជាយូរមកហើយផ្សែងខ្មៅខ្មួលខ្មាញ់បានបោះពួយទៅក្នុងអាកាសនាំទាំងផ្កាភ្លើងក្រហមឆ្អៅជះទៅក្នុងស្បែកងងឹតនៃរាត្រីហាក់បីដូចជាសត្វនៀកព្រោះភ្លើងយើងឈរអោបដៃមើលភ្លើងខំទំពាលិបត្របាក់ជំរំជ្រោកនៅរបស់យើងដោយក្តីក្រៀមក្រំហាក់បីដូចជាផ្សែងមរណៈកំពុងត្របាក់លិបសាក់សពនៃគ្នាយើងណាម្នាក់ដែលបានសូនសង្ខារលាចាកលោកនេះទៅរំពេចនោះស្រាប់តែសម្រែកស្លន់ស្លោបានលាន់ឮឡើងភ្លើងឆាបរោងសេដ្ឋកិច្ចភ្លើងឆាបរោងសេដ្ឋកិច្ចសម្លេងនេះបានកន្ទ្រាក់អារម្មណ៍ខ្ញុំឲ្យនឹកគិតទៅដល់គ្រូអាសន្នថ្មីហើយបោះជំហានជាស្វ័យប្រវត្តិស្ទុះរត់ទៅរកកន្លែងកាត់ហេតុនោះអកុសលជើងស្ដាំខ្ញុំបានជន់ចំប្រឡោះរនាបផង
ជើងកប់ដល់ផ្លូវដួលបោកទ្រូងនៅលើរនុតចងរៀនចុកណាស់ខ្ញុំចុករមូលអួរដើមទ្រូងងើបមិនរួចខ្ញុំសងំស្ងៀមរងចាំការចុកចាប់បានធូរស្រាលទើបខំប្រឹងច្រត់ដៃទាំងពីររំដងខ្លួនឲ្យឈរត្រង់ដកជើងចេញពីប្រគៀបរនាបរួចរំកិលខ្លួនចេញពីទីអាសន្ននេះរោងសេដ្ឋកិច្ចមានអាសន្នដោយខ្យល់បក់អណ្ដាតភ្លើងពីទិសខាងជើងជះទៅខាងត្បូងប៉ុន្តែត្រូវបានសង្គ្រោះដោយយុវជន3-4នាក់បានឡើងលើដំបូលកាន់ខាងទឹកជះធ្វើឲ្យស្បូវសើមមិនងាយឆាបភ្លើងខ្ញុំដាក់គុតអង្គុយឈឺភ្នែកសម្លឹងមើលអណ្ដាតភ្លើងដែលនៅតែបន្តកំទេចជំរំជន់រងទុកដោយគ្មានក្តីមេត្តាភ្លើងបានឆេះអស់ស្បូវនិងរនាបរនូតតូចៗអាគីភ័យបានបន្ថយអនុភាពបន្តិចម្ដងសសររួងនិងបង្គោលរៀនដែលនៅតែឈរឆ្កឹងក្នុងគំនររងើកភ្លើងក្រហមច្រាលចេះតែឆេះជាបន្តបងស្រីខ្ញុំនិងស្ត្រីវ័យកណ្ដាលមួយចំនួនដែលសម្រាកក្នុងរោងភ្លើងឆេះបានយកបង្វិចខោអាវចេញផុតប៉ុន្តែបង្វិចអ្នកខ្លះបានត្រូវភ្លើងឆាបឆេះអស់ភ្លើងបានរលត់មហន្តរាយត្រូវបានបញ្ចប់ប៉ុន្តែក្តីព្រួយបារម្ភភ័យខ្លាចប្រកបជាកំពុងញោមញីអារម្មណ៍ជនណាមួយដដែលព្រោះសំណួរតើនរណាជាអ្នកបង្កអគ្គីភ័យត្រូវបានចោទឡើងក្រោយពេលហូបចុករួចប្រធានកងបានហៅប្រមូលសមាជិកធ្វើការប្រជុំចូលជិច្ចសួររកអ្នកដើមភ្លើងជាធម្មតាកំហុសតែធ្លាក់លើអ្នកដែលតូចទាបទន់ខ្សោយស្ត្រីមូលដ្ឋានបានចោទប្រកាន់ចំពោះបងយន់ប្រជាជនថ្មីស្ត្រីមេម៉ាយអាយុប្រមាណ30ឆ្នាំបានថាបងកាត់ចង្ក្រានដាំស្លោនៅក្នុងរោងបណ្ដាលឲ្យភ្លើងឆេះឆាបទៅដល់ជញ្ជាំងក្រៅពីទទួលសារភាពកម្មាភិបាលក៏ធ្វើការកសាងជនមានកំហុសនិងធ្វើស្ថិតិជនដែលមានការខូចខាតដោយសារអគ្គីភ័យរយៈពេលមួយយប់មួយថ្ងៃបានកន្លងផុតទៅដោយគ្មានហេតុភេទអ្វីគួរឲ្យព្រួយបារម្ភចំពោះជនដែលបានប្រព្រឹត្តកំហុសក៏ដូចយើងរាល់គ្នាដែរក៏ដូចយើងរាល់គ្នាដែលមានសមានចិត្តអាណិតអាសូរពេលរាត្រីខ្យល់ជំនោរនៃហេមនរដូវបក់រំភើយពីឧត្តរទិសផ្ទៃមេឃពណ៌ខ្មៅមានពពកដុំរសាត់មកបាំងដួងតារាដែលកំពុងប្រឹងបាក់ដេនត្រាតាមដានព្រឹត្តិការណ៍នៃអគ្គីភ័យពីយប់អសិលនិងវាសនានៃជនអភ័ព្វដែលជាប់កំហុសមេឃរៀងងងឹតទំនងចង់ភ្លៀងកក់ខែស្រស់ស្រោពេលល្ងាចរួចរាល់កងចល័តទាំងអស់បានចូលទ្រនំសងំដេកសម្រាប់កម្លាំងរៀងរៀងខ្លួនសមមិត្តប្រធានកងចល័តសហករបានហៅបងយន់និងបងឡាងទៅចូលរួមប្រជុំបងឡាងពុំមានជាប់តាក់ទៀមរឿងបង្កភ្លើងឲ្យឆេះផងចុះហាត់អ្វីក៏ត្រូវធ្វើការកសាងដែរយប់ងងឹតម៉ោងប្រហែល8ដាក់កូនអាយុ5ឆ្នាំឲ្យដេកស្រួលបួលហើយបងយន់បានចេញទៅជួបតាមឿនជាមួយបងឡាងយោធាប្រដាប់អាវុធប្រចាំការនៅការដ្ឋានគោករំជែកចំនួន2នាក់បានអង្គុយចាំជន់ជាប់ពីរឹតជាមួយតាមឿនគ្រាន់តែអ្នកទាំងពីរចូលដល់ភ្លាមឆ្លប់ចាប់ចងព្រឹបព្រឹបហើយយោធាបណ្ដាយកចេញទៅយ៉ាងស្ងាត់ពុំមាននិយាយស្ដីអ្វីទាំងអស់អ្នកទាំងពីរបាត់ស្រមោលសូននៅក្នុងស្បែកដ៏សែនងងឹតនៃរាត្រីរនួយខែកដឹកឲ្យកូនតូចពុំទាន់ដឹងក្តីតាអ្នកនឹងយំយ៉ាងណាពេលភ្ញាក់ពីនន្ទ្រាហើយបាត់ភ័ក្រអ្នកម្ដាយជាទីស្រឡាញ់យើងឆ្ងល់ណាស់អំពីហេតុដែលគេចាប់បងឡាងទៅសម្លាប់ពី3ថ្ងៃក្រោយមកទៅបងស្រីខ្ញុំនិយាយប្រាប់ថានៅពេលដែលគេកត់ស្ថិតិជនរងគ្រោះភ្លើងឆេះសំភារៈខោអាវបងឡាងបានកត់ឈ្មោះជាមួយនឹងគេផងដែរតាមពិតបងឡាងសម្រាប់នៅរោងចុងខាងលិចទេដោយមានការសង្ស័យគណៈភិបាលស្នើឆែកសំភារៈខោអាវក៏បានប្រទះឃើញផ្លាកបើកប្រាក់បៀវត្តកងអាវុធហត្ថរបស់ប្តីគាត់មិនបាច់និយាយបងឡាងជាខ្មាំងនៃបដិវត្តដែលអង្គការត្រូវតែកំទេច
បងឡាមានអាយុប្រមាណ30ឆ្នាំប្តីគាត់ជាអតីតភ្នាក់ងារកងអាវុធហត្ថនៃរបបលន់នល់បានត្រូវអង្គការបញ្ជូនឲ្យទៅរៀនមិនត្រឡប់តាំងពីចុងឆ្នាំ75គឺក្រោយពេលដែលគ្រួសារគាត់បានត្រូវជម្លៀសមកដល់សង្កាត់បោចាដើម្បីជាអនុសាវរីយ៍មិនអាចបំភ្លេចបានបងឡាបានរក្សាផ្លាកឈ្មោះប្តីគាត់ទុកឥឡូវវត្ថុនេះក្លាយជាអាវុធផ្ដាច់ជីវិតគាត់ទៅវិញខ្ញុំបានស្គាល់គាត់តាំងពីរដូវដកស្ទូងចុងឆ្នាំ1976បងប្អូនខ្ញុំបានស្ទូងជាមួយគាត់នៅវាលស្រែខាងលិចភូមិបោចាចំណែកបងយុនខ្ញុំពុំដែលបានស្គាល់ទេ